បាទខ្ញុំបាទឈ្មោះហាឆនហើយសូមធ្វើការអនុញ្ញាតឡាយអំពីរបៀបនៅក្នុងការចិញ្ចឹមមាន់ដែលរកចំណូលបានរាប់លានលានក្នុងមួយឆ្នាំហើយឲ្យបានរាប់ពាន់ដុល្លារក្នុងមួយខែបាទយើងនឹងតាមដានទាំងអស់គ្នាហើយសម្រាប់ការឡាយរបស់ខ្ញុំគឺមានរយៈពេលខ្លីទេប្រព័ន្ធសេវាមានភាពល្អអួលតិចហើយក៏សូមអធិស្ឋានផងដែរហើយនេះគឺធ្វើការបង្រៀនសម្រាប់សហគមន៍ដែលចេញពីស្រុកស្នួលហើយដែលបានគម្រោងសហការជាមួយរបស់គម្រោងក្រសួងតាមរយៈមន្ទីរកសិកម្មខេត្តកចេះបាទហើយក៏ដូចជាការិយាល័យកសិកម្មស្រុកបាទហើយនឹងអង្គការក្រមអភិវឌ្ឍជនបទកម្ពុជាបាទហើយមានរូបខ្ញុំបាទផ្ទាល់ជាអ្នកបង្វឹកផ្នែកបច្ចេកទេសកសិកម្មបាទជាពិសេសគឺផ្នែកមន់ស្រែបាទអញ្ចឹងយើងធ្វើការស្វែងយល់ទាំងអស់គ្នាហើយយើងសិក្សាជាមួយគ្នាហើយយើងដើរទៅជាមួយគ្នាប្រសិនបើបងបងចង់ចាប់អារម្មណ៍ផ្នែកបច្ចេកទេសកសិកម្មឬក៏ផ្នែកវិរិយកម្មបាទអញ្ចឹងយើងទៅទាំងអស់គ្នាហើយខ្ញុំធ្វើការឡាយជូនចុះនេះសម្រាប់បងប្អូនមកចូលរួមហើយសិតតអ្នកដែលមានឆន្ទៈនៅក្នុងការធ្វើហើយនៅក្នុងការតាំងចិត្តនៅក្នុងការបង្កើតអាជីវកម្មផ្នែកការចិញ្ចឹមមាន់ស្រែផងដែរបាទខ្ញុំចាំជួយឡាយបងកាន់ចាស់ហ្នឹងព័ត៌មានបង្ហាញឲ្យចំកូនខ្លួននោះបាទអញ្ចឹងអរគុណច្រើនណាបងបាទយើងនឹងតាមដានទាំងអស់គ្នាហើយជាទូទៅខ្ញុំតែងតែធ្វើជាគំរូគេបាទឥឡូវនេះគឺផ្នែកបាក់សៃគឺខ្ញុំបានប្រឡូកច្រើនហើយហើយផ្នែកបាក់សៃពេលដែលខ្ញុំប្រឡូកច្រើនមិនមែនខ្ញុំប្រឡែកបាក់សៃទៅធ្វើផ្នែកវិរិយកម្មទេគឺអត់ទេខ្ញុំពុំមានផ្នែកបាក់សៃថែមខ្ញុំទៅធ្វើប្រលិចផ្នែកវិរិយកម្មថែមចប់ពីហ្នឹងគឺខ្ញុំពុំលិចផ្នែកផ្សេងផ្សេងទៀតទៅតាមលក្ខធៀបដែលខ្ញុំអាចបានដោយខ្ញុំជម្រាបជូនបងប្រុសបងស្រីអញ្ចឹងគឺមិនមែនយើងដើរមកកែដល់ភ្នំពេញទេយើងជិះម៉ូតូមកផ្លែជិះឡានកែដល់ភ្នំពេញទេវាមានពេលវេលាកំណត់មួយថាចេញពីទឹកដីខេត្តដល់ភ្នំពេញ4ម៉ោងឬក៏5ម៉ោងឃើញទេនៅក្នុងហ្នឹងគឺគេបានបញ្ជាក់ថាបើសិនជាយើងបើយើងជិះឡានចំណាយប៉ុណ្ណេះម៉ោងបើយើងជិះយន្តហោះយើងចំណាយប៉ុណ្ណេះម៉ោងឃើញទេយើងចង់មាន់ក៏ដូចគ្នាដែរបងមិនមែនយើងចង់មកភ្លាមយើងចង់បានលុយកប៉ៅរាប់ពាន់រាប់លានដុល្លារឬក៏រាប់លានខ្មែរមកដាក់នៅក្នុងកប៉ៅទេគឺអត់ទេចង់មាន់វាមានពេលរបស់វាគឺប្រហែល2មក3ខែឬក៏4ខែបងអាចបានពាន់លុយណាបងបាទបងទៅយល់នៅកន្លែងហ្នឹងបើបងយល់អាហ្នឹងបងធ្វើហើយបងធ្វើបងទៅដាក់ចិត្តដាក់កាយក្នុងការតាំងចិត្តធ្វើវាបានជាមួយវាទេវាក៏អសរសិទ្ធផលឲ្យយើងដែរបាទអញ្ចឹងយើងមើលទាំងអស់គ្នាហើយខ្ញុំសួរបងប្រពន្ធថាហើយសម្រាប់ការចូលរួមមានបងម្នាក់គាត់បានដាក់ថាគាត់60បាទណាហើយសួរថា60បាទគឺច្រើនណាមែនតិចទេបាទហើយសំណួរសួរបន្តទៀតបងខ្លះមានមន់ប្រមាណបងខ្លះក៏គាត់ថាមន់គាត់ងាប់អស់ហើយឃើញទេសត្វតែជាចំណុចដែលយើងត្រូវស្វែងយល់ទាំងអស់គ្នាហេតុអីបាននៅក្នុងភូមិតែមួយមានបងខ្លះគាត់មាន60ក្បាលមានបងខ្លះគាត់មាន10ក្បាលមានបងខ្លះគាត់មាន2ក្បាលហើយមានបងខ្លះអត់មានមន់អញ្ចឹងហើយទៅជាងាប់អស់ទៅវិញមានន័យថាគេនៅក្នុងភូមិរបស់យើងក៏គេអញ្ចឹងបានដែរគាត់កាអញ្ចឹងមកគាត់អត់ទាន់រៀបចំផែនការឬក៏គាត់អត់ទាន់បានចាត់ចែងទៅលើការនេះអញ្ចឹងមកគាត់ហ្នឹងបានប្រសើរឡើងហើយបងមើលទាំងអស់គ្នា
នៅក្នុងរូបភាពដែលខ្ញុំបញ្ជាក់ជូនបងបងនេះគឺខ្ញុំបដិជាកំណត់ឲ្យបងបងឃើញនៅក្នុងនេះគឺខ្ញុំនិយាយថាមេ4ឈ្មោះ1ក្នុងមួយឆ្នាំបងអាចរកចំណូលបានរហូតដល់រាប់លានវិញបើបងតាំងបើបងតាំងចិត្តល្មមល្មមបានមួយឆ្នាំ1លានបើបងប្រឹងជាងនឹងតិចបាន2លានបើប្រឹងខ្លាំង5លានបងតាំងឲ្យរត់បន្តិចទៀតបាន10លានបងប្រឹងរត់ឲ្យដាក់ហើយនៅលានណាបងដាក់ហើយ2ក៏បាន40លានឃើញទេមានន័យថាយើងប្រឹងបានមិនមែនធ្វើលំលំទេហើយសំខាន់បំផុតនៅសហការជាមួយនឹងប្រពន្ធយើងណាចែកគ្នាណាអូនឯងធ្វើអីបងធ្វើអីណាចែកគ្នាអូបងអ่ะឥឡូវខ្ញុំឯងហ្នឹងខ្ញុំដាំបានរបៀប2គុំដាំបានស្មៅ3គុំដាំបានម្នេ2គុំតែស្អែកបលេងទៅខ្ញុំប្រហែល2គុំស្អែកទេយើងចែកគ្នាចឹងអញ្ចឹងបងបងធ្វើត្រមួនណាបងជួលបងរកកម្លាំងមកពីវិញ្ញាទៅចាយើងចំណាយដូចប្រហែលជា10ម៉ឺននេះជួលគេមកដើម្បីឲ្យលឿនព្រោះបងម្នាក់ឯងក៏រត់ការងារតរណាឥឡូវយើងមើលលុយមើលអាចជួលគេបាន2 3នេះអត់មកជួលយ៉ាងត្រមួនវិភាសាលេខការលេខការហើយប្រពន្ធដែរលុយយើងនៅសល់មួយលានណាឥឡូវយើងចែកយក10ជួលបងក្នុងបងស្អីនៅបាក់ដែរណាឲ្យមកជួយត្រង់ថ្ងៃនេះទៅថ្ងៃនេះណាអ្នកគេថាការចាយការនៅក្នុងគ្រួសាររបស់យើងហើយមើលទៀតតើតើទៅនឹងហេតុអីបានខ្ញុំផ្ដោតសំខាន់ទៅលើមេ4ហើយនឹងឈ្មោះ1ពីព្រោះថាបងបងខ្លះគឺគាត់រលុយទិញមេឲ្យបានម្ដង100បាទអត់បានទេបងបងខ្លះគាត់រលុយទៅទិញមួយឲ្យបានម្ដង10អត់បានទេប៉ុន្តែបើគាត់សុខចិត្តមួយខែហ្នឹងគាត់ទៅស៊ីឈ្នួលគេឬក៏គាត់សំម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចថ្ងៃណាមួយគាត់ហាងថ្ងៃនេះឆ្លត់ជក់បរិយម្ដងមកចប់នៅគាត់សំបរិយមកអស់ពីចប់គាត់កាត់បន្ថយចូលមកចប់ទុកតែមកចប់នឹងលេខការលេខកាត់មួយខែពេញបានមួយ4ឃើញបាទមានថាបើសិនជាយើងចង់ធ្វើឲ្យមួយតោះតែយើងសំសំថ្ងៃណាយើងកាត់បន្ថយថ្ងៃណានេះលោកអរដល់ធ្លាប់ផឹកកាហ្វេអស់មួយខែ2000ឬក៏ធ្លាប់ផឹកទឹកស្តាយអស់មួយខែ2000រាល់ថ្ងៃយើងបាក់2000ហ្នឹងទៅផ្លេចខ្លួនបាន60000តែកាត់ពេញបានមេមួយ3អានេះគឺយើងតាំងចិត្តអញ្ចឹងបើយើងអាចធ្វើការងារនឹងបានបាទបាទអញ្ចឹងយើងបន្តទៀតមិញនិយាយថាគាត់ទៅមកបាទហើយយើងខ្ញុំចេះយើងចំណាយពេលប្រមាណដើម្បីឲ្យបានលុយរហូតដល់10លានក្នុងមួយឆ្នាំគឺយើងចំណាយពេលជុំវិញក្នុងនេះគឺ12ខែយើងបានមួនរហូតដល់ជិត1000បាទបាទអញ្ចឹងបើមួនជិត1000ក្បាលយើងគិតថាមួនដែរលោកអត់ចំទៀតបាទអញ្ចឹងមានន័យថាស្វែងយល់ទាំងអស់គ្នាសូម្បីតែអធិការស្រុកក៏ចាំមួនដែរបាទហើយសូម្បីតែមេប៉ុកតែ2 3គុំនៅក្បាលខែក៏មកចាំមួនដែរបាទដោយសារអីដោយសារឥឡូវប្រសិនបើយើងមិនប្រឹងចំទេអត់មានអ្នកណាគេឲ្យលុយយើងមកខែរាប់លានទេបាទយើងគិតថាអូខេយើងទទួលបានពីប្រាក់ខែផ្សេងផ្សេងយើងបានជួយ1លាននេះសួរថា1លានឬក៏2លានយើងចាយគ្រួសារយើងគ្រាន់អត់ក្នុងមួយខែមួយខែបងបងប្អូនច្រើនបងប្អូនចំណាយច្រើនគឺមួយខែ1លានបងសងគ្រាន់ទេបាទមួយខែ1លានសងគ្រាន់ទេបាទអញ្ចឹងបូកជាមួយនឹងការចាយវាគឺយើងអត់គ្រប់ទេបាទ
ចឹងហើយបានជាយើងមកចាំមួនយ៉ាងអស់ណាក៏បានមួនហូបដែរបាទកាត់បន្ថយមួនកាត់បន្ថយការចំណាយទៅលើការទិញមួនណាបាទចឹងនេះខ្ញុំបញ្ចូលទ្រុសទ្រុសបងមើលក្នុងរយៈពេលចាប់ដើមមេ4ណាបងមេ4ឈ្មោះ1មេ1កូន5ក្នុងមេ4បានកូន20 6ខែក្រោយដល់20នៅខែទៅជាមេបូកជាមួយនឹងមេចាស់4វាឡើងមេទាំងអស់24ឃើញទេ5 6ខែក្រោយបងបានមេ24អាហ្នឹងខ្ញុំអត់គិតថាចន្លោះខែទី2ទី3ទី4នេះគឺមួយវាចាប់ដើមកូនបន្តទៀតអាហ្នឹងយើងលុបចាយទៅហើយយើងអាចលក់កូនលក់អីទៅណាដើម្បីដោះដូរជីវភាពប្រចាំថ្ងៃបន្តអញ្ចឹងបន្តមកទៀតអា120នេះក្នុងមេ24នេះមេ1កូន5ទៀតក្នុងមេ24កូនបាន200ឃើញទេក្នុងរយៈពេល6ខែ7ខែយើងបានមួយសរុបបាត់យើងឡើង150បាតបាទឃើញហើយសួរថា150បាតយើងមើលមក flat ដល់នៅដីថាគឺចាស់ណាបាទបើគេបងមេ120បងបាយកទៅរត់មកខ្ញុំមកបងមាន150បងបាយប្រាមកឃើញរត់នៅកាកាច្រើនច្រើនបាទហើយចុះបងមានមាន70000ទៀតណាបងកាលេងមើលមើលច្រើនណាស់បងច្រើនណាស់អញ្ចឹងហើយវាចាប់ដើមពីចំណុចតិចទៅណាហើយតើតែបងធ្វើការជាមួយវាឲ្យដាក់ចិត្តដាក់កាយបំផុតបងណាហើយមានពេលវេលាជាមួយវាអាហ្នឹងបានរមន់បានប្រសើរឡើងបាទអានេះសម្រាប់អ្នកដែលអត់ទុនទេណាបងសម្រាប់អ្នកអត់ទុនមកធ្វើតាមនេះមាន1ចំ1មាន2ចំ2ឥឡូវតួនគម្រោងគេចាប់ដើមជួយបងបងខ្លះទទួលបានទុំខ្ញុំ1បងបងខ្លះទទួលបានពូជមេមួយរហូតដល់40ក្បាលបងបងខ្លះទទួលបានកូនមួយរហូតដល់30ទៅ40ក្បាលចូលទៅគឺចន្លោះហាក់ហ្នឹង25ឬក៏30ឬក៏40ទៅតាមហ្នឹងហើយអ្នកដែលធ្វើបានល្អខាងកាយឡៃកសិកម្មឬក៏មន្ត្រីតាមផ្នែកមួយគាត់ចុះជួយផ្ដល់យោបល់ជារៀងរាល់ថ្ងៃទៀតជួយបងប្អូនស្រីហើយបបងឆ្ងល់តកតមកលេខខ្ញុំណាចូលនៅក្នុងកសិកម្មរបស់ខ្ញុំចូលមើលហើយឆាតរបស់ខ្ញុំរឿងប៉ុណ្ណឹងគឺការសហការគ្នាណាបងរៀនជាមួយខ្ញុំអត់មានបងលុយទេបាទបងបងរៀននៅកន្លែងខេត្តគឺបងលុយម្នាក់200000នេះខ្ញុំនិយាយនៅក្នុងការងារបងបាទអញ្ចឹងបងចង់ផ្នែកមួយបងម្នាក់បងឲ្យខ្ញុំ200000បង200000 200000ចូលគ្នាបានចាស់ណាហ្នឹងបងបងមកមាន20ខ្ញុំបានចិត្តប្រមាណហើយបាទ10នាក់500 20នាក់ចិត្ត1000ណាប៉ុន្តែបងមកពេលនេះអត់បានបងយកទេបាទគឺមានអង្គការណាគាត់បងលុយឲ្យខ្ញុំហើយបងអត់ខ្វល់ទេបងធ្វើម៉េចរៀនតែយកជំនាញយកជំនាញត្រឹងធ្វើហើយសួរថាអង្គការគេយកពីបងវិញអត់ទេខាងកសិកម្មគេយកទៅវិញអត់អត់ទេគេជួយឲ្យតែបងចាំកើតហើយបើបងពិបាកទីផ្សារគេជួយជាមួយខ្ញុំបងផលិតបានកូនមួយប្រហែលបងផលិតបានមេមួយប្រហែលបងផលិតបានមកសាច់ប្រហែលធ្វើរបាយការណ៍ឲ្យខ្ញុំមកឬក៏ធ្វើរបាយការណ៍ឲ្យអង្គការមកហើយខ្ញុំនឹងជួយទីផ្សាររបស់បងប្រុសបងស្រីបាច់ចាំយកទៅលក់ណាដែលលក់នៅក្នុងក្នុងហ្នឹងក៏លក់បាច់បាទអញ្ចឹងទីផ្សារបងបានដាក់ចិត្តដាក់កាយធ្វើឬក៏បងធ្វើដែរបងធ្វើអត់តន់គេថាគាត់ធ្វើអត់តន់ស្ទប់ហ្នឹងគេថាចូលស្ទប់តែស្វ័យដឹងតែធ្វើហ៎បាទដូចយើងដាំម្រេចហ្នឹងហ៎ហេតាចិត្តដាក់ចិត្តដាក់កាយដាំម្រេចហើយគេប្រឹងហ៎ប្រឹងដល់ពេលម្រេចចប់ថ្លៃបាទចាប់ដាំសង្ហាចិត្តដើមហ៎ហើយខ្លះដកចំណុំម្រេចលក់បណ្ដាបណ្ដាណាបាទហើយខ្លះទៀតក៏អត់មានលុយជួលគេមើលថែម្រេចដែរបាត់បង់ចំណូលលក់អស់ដីម្ដងដោយសារម្រេចហ្នឹងដែរបាទប៉ុន្តែបងបងខ្លះនៅខ្លះគឺនៅបានខលបាទ
បងខ្ញុំឲ្យបងមើលរូបមន្តនេះគឺសម្រាប់គេអ្នកមានលុយបាទគេមានលុយគេចង់ចិត្តចំណាយ10000ដុល្លារឬក៏20000ដុល្លារហើយគេចំណាយពេលទៅរៀនរយៈពេល2ខែឬក៏3ខែហើយគេធ្វើការរៀបផែនការរបស់គេបាទលើកដាក់មួយលើផ្ទាំងមួយហើយគេសរសេរជ្រុងនេះជ្រុងនេះជ្រុងនេះធ្វើឆ្នាំនេះធ្វើឆ្នាំនេះតាមចំណៃនេះតាមចំណៃមើលអត់ច្បាស់មើលច្បាស់ទេកាន់មើលច្បាស់ច្បាស់តាបានគេមើលពីបងកាន់ឡាយឡាយតែនិយាយថាតែអរគុណមិញគាត់តវិញបាទដោយសារនេះសម្រាប់វល់តិចហើយដោយសារខ្ញុំមានសាសទូទាំងប្រទេសកម្ពុជាបងបាទហើយជួនកាលទៅបងបងខ្លះគាត់កំងទិញកូនមន់បងបងខ្លះគាត់បានធ្វើព័ត៌មានគាត់ឲ្យស្គាល់ព័ត៌មានអំពីការងារហើយបងបងខ្លះក៏គាត់ទិញសម្ភារៈទូភ្ញាស់បងបងខ្លះក៏ទិញម៉ាស៊ីនកិនចំណីបងបងខ្លះក៏ទិញតង់ដើម្បីយកទៅចំបកងឬក៏យកទៅធ្វើការងារតែកកឥឡូវយើងមើលសម្រាប់បងបងយើងតែគាត់មានលុយហើយគាត់សម្រេចចិត្តធ្វើព័ត៌មានពីខ្ញុំមកហើយហើយគាត់បានដាក់ចិត្តនៅក្នុងការធ្វើការងារហ្នឹងហើយគាត់លះបង់ការងារផ្សេងផ្សេងគាត់រកកម្លាំងមកជួយ2នាក់ឬក៏3នាក់ទៅធ្វើការងារនេះបាទនោះគឺថាតើមន់មកក្បាលមកប្រមាណណាមេពេលដែលលក់ចេញហើយគាត់ទៅដើម្បីដាក់កសិកម្មរបស់គាត់តម្លៃមន់មេបច្ចុប្បន្ននេះគឺមួយក្បាលជាមួយ10ដុល្លារទៅ12ដុល្លារមានកសិកម្មខ្លះគេលក់រហូតទៅដល់16ដុល្លារកន្លះទៀតមេមន់បាទ16ដុល្លារកន្លះស្មើនឹង6000ជាងបាទអញ្ចឹងមេមន់គឺខ្លាញ់ណាស់បងបាទមេមន់គឺខ្លាញ់ណាស់បាទឥឡូវឧទាហរណ៍ថាយើងគិតមើលមកក្បាល60000ឬក៏មកក្បាល10ដុល្លារថា10ដុល្លារចុះអញ្ចឹង10ដុល្លារគុណនឹង500ដូចម៉េចគាត់តែចំណាយមួយអស់5000បាទនេះគាត់តែចំណាយលើមួយបងគុណយក10ដុល្លារគុណនឹង500មេឃើញមកអស់5000ហើយសួរថាលុយគាត់អស់5000គាត់ចំណាយអស់ហ្នឹងគាត់គ្រូ20000គាត់គ្រូចំណាយលើមួយ20000បន្តមកទៀតគាត់ទៅសាងសង់ត្រង់មួយអស់70000បាទអស់70000គាត់ទិញសំប្រាក់ផ្សេងផ្សេងបោកនឹងចំណៃទុកបាទអស់20000គឺគាត់ចាប់ដើមបោះវិនិយោគហើយណាគាត់ចាប់ដើមបោះវិនិយោគហើយឥឡូវយើងមកមើលអ្វីដែលគាត់ទទួលបានវិញបាទឥឡូវយើងមកមើលអ្វីដែលគាត់ទទួលបានវិញសំណួរសួរថាពេលដែលគាត់ទិញមន់ភ្លាមសួរថាមន់នឹងពណ៌ភ្លាមទេអត់តាន់ទេបងគាត់ខែតរយៈពេល1ខែខែតរយៈពេល2ខែទៅបំពន់មាត់ហ្នឹងបាទដើម្បីឲ្យមាត់ហ្នឹងគឺបំពន់បាទដើម្បីឲ្យមាត់ហ្នឹងបំពន់អញ្ចឹងយើងមើលទៀតពេលដែលគាត់ចិញ្ចឹមបំពន់មេ500ក្នុងរយៈពេល2ខែហ្នឹងគាត់ចាប់តាមទៅឲ្យផលណាបងមេ1អមេ500បងក្នុងមួយថ្ងៃបាន200រាប់បាន200ក្រមស្មើនឹង 30% ឬក៏ការសម្រាប់អញ្ចឹង300ក៏បាន200ទេតែយើងដល់បានបងចិត្តដែរណាក៏ជាឲ្យវិញខាងណាឲ្យបាទលឿនតែយើងប្រើដៃមេមាត់ពងឯងបាទបោះខ្លួននេះអានេះបានក៏ហូរទៅដល់70ឬក៏80អានឹងស្គាល់តែយើងខែណាពីព្រោះកាលណាដែលយើងចំប្រើចំណៃសុទ្ធគឺគេហៅថាចំដោយចាក់ស្ទៀងបាទដោយប្រើស្ទៀងមូលយកបាញ់ចូលទៅតាម
មេណាអត់បាច់ចាំឈ្មោះឡើងពាក់ទេឡើងទាត់ទេណាបាទអត់ចាំបាច់ឈ្មោះប្រកាសទេគឺគេមានអង្អែលអង្អែលឈ្មោះយមកយើងដឹងហើយអង្អែលណាអង្អែលគេបាច់ជ្រឹបចេញមកតែដល់ពីអំបមណាពីពូមកសរាងមកគេដាក់នេះគេមានសិនសរាងគេមានបញ្ចូលមកគេផ្នែកតិចតិចតិចមកអាចបានមាន6ទៅ10ក្បាលដែរឬក៏ពេលខ្លះទឹកការបោះស្ទាំងបោះមាន់ឈ្មោះច្រើនអាចដាក់មាន់រហូតដល់10ជាណាអញ្ចឹងគេធ្វើរបៀបហ្នឹងគឺអត្រាពងបានច្រើនរហូតទៅដល់60-80%បាទមានសិស្សខ្ញុំម្នាក់គាត់ធ្វើការបង្កាត់ស្ទាំងហ្នឹងគឺបានរហូតទៅដល់បាទមេ500ពងបាន400បាទមេ500ពងបាន400ចឹងឆ្នាំហ្នឹងគឺប៉ះប្រើចំណៃសតហ្នឹងមិនមែនចេះតែប្រើចំណៃធម្មជាតិលីបទូលីបលាអត់ទេឥឡូវយើងនាំតាមបែបធម្មជាតិគឺយើងគិតថាមេ500ពងបាន200ទេអត្រានៃការពងបាន30ទៅ40%គឺខ្ពស់ណាស់បាទអញ្ចឹងយើងមើលទៅគឺក្នុងមួយខែ200គុណ30គឺបាន6000ពង6000ពងមិនញាស់ទាំងអស់ទេ6000ពងហ្នឹងយើងនៅញាស់បានតែ5000កូននេះហ៎6000ពងញាស់ជាកូនមកបានតែ5000កូននេះវាយថាខាតពង1000បាទពង1000តែតាមពិតវាមិនអាចដល់សល់ដល់1000ទេបើតែអត់ណាបើយើងសល់5000កូននេះហើយពេលដែលយើងលក់ចឹងថែទាំក្នុងរយៈពេល15ថ្ងៃកូន1យើងលក់បានទៅកូនដល់5000ទៀតបងមើលបាទចូលតា2ខែគាត់អាចរកចំណូលបានក្នុងខែទី1មកប៉ុណ្ណា6000ដុល្លារជាង3ខែក្រោយគាត់នឹងអាចទទួលផលបានក្នុងមួយខែ3,600ដុល្លារជាងខែក្រោយទៀតគាត់លក់ទៀត6000ទៀតខែក្រោយទៀតគាត់លក់ទៀត6000ទៀតអញ្ចឹងគាត់ចំណាយពេលថាជុំវិញ6-7ខែក្រោយគាត់សឹងតែលក់មួយថ្ងៃតែគាត់និយាយបាត់ហើយឃើញគេអ្នកមានគេកត់តាមរៀបដាក់មានយើងអត់ព្រោះរូបមន្តមេ4ឈ្មោះ1ណាយើងតែធ្វើតាមដល់ហើយយើងតាមចិត្តថាមិនជួយបាទគេមានគេដើរទៅមុនយើងអត់មានយើងដើរតាមតាទៅបាទប៉ុន្តែយើងភ្លេចខ្លួនមានដល់គេបាទមិនដល់គេក៏យើងច្រើនណាស់បាទហើយយើងអាចរកចំណូលបានសម្រាប់អ្នកស្រុកស្រែយើងឲ្យតែបានមួយខែ2លានមួយខែ3លានគឺយើងសប្បាយចិត្តបាទបងយើងក៏បានទៅរៀនណាហើយយើងក៏ហូបឲ្យរបស់ឆ្ងាញ់នៅសំរិយៈផ្ទះនៅផ្ទះយើងក៏យើងអាចនឹងប្រើបាទអញ្ចឹងបើមើលបងណាបើមើលនៅក្នុងហ្នឹងបើយើងមានលុយយើងទិញ500ឯងសួរថាចុះបើទិញ100បានអត់បានបើទិញ200បានអត់បានយើងមើលលុយយើងដែរយើងរៀបតាមការថវិកា10000យើងធ្វើតាម10000 15000ធ្វើតាម10000 20000អញ្ចឹងមុននឹងធ្វើអីមួយយកกระดาษមកខ្វាច់គូឲ្យគិតឲ្យអស់ប្រមាណអស់ប្រមាណត្រង់ប្រមាណចំណៃប្រមាណផ្សេងផ្សេងទៀតអស់ប្រមាណមេមាត់អស់ប្រមាណប៉ាមាត់អស់ប្រមាណទៅចូលមកហើយបុកមួយទៅអស់ប្រមាណបុកមួយទៅអស់ប្រមាណបុកមួយទៅអស់ពីរមើលសពួរខែទី4ចាប់បាទសពួរខែមួយកែដល់ទៅកាទៅអស់នៅទីទួយបាទអញ្ចឹងយើងមើលត្រឹមតែរយៈពេល3-4ខែក្រោយគាត់បានចំណូលការពុំខាងពុំព័ន្ធ5,000 5,600អ្វីដែលគាត់ត្រូវថែទាំបំផុតនោះគឺធ្វើម៉េចឲ្យមេ500នេះនៅគង់ណាមិនអមេ500នេះនៅគង់បើគាត់ខែអត់គង់ទេមេ500ជួបជំងឺគាត់បាច់តែបាទគាត់ប៉ុន្តែបើគាត់ដឹងគាត់បានទទួលជំនាញគាត់ចាក់បាក់សាំងការពីគាត់សំឆ្នាំបែបធម្មជាតិការពីគាត់ទិញឆ្នាំបែបអង់គ្លេសទៅយកមកទុកការពីឃើញបាទដឹងគឺការពីបានបាក់បងដែរ4-10ឬក៏50អីហ្នឹងបាទ
វាមិនអាចបាត់បង់ទាំងអស់ទេដោយសារអីដោយសារយើងដឹងអនាម័យឲ្យស្អាតទៅថែទាំចំណីឲ្យដល់ទៅទឹកឲ្យបានទៅមើលភ្លើងឲ្យមើលភ្លើងវត្តបានត្រឹមត្រូវហ្នឹងក្នុងកសិដ្ឋានហ្នឹងបើមើលទៅត្រឹមហើយអត់អាចបាត់បង់ទេបើបាត់បង់បាក់ដែរប៉ុន្តែបង់ទីទួយបាទនេះខ្ញុំនិយាយពីចំណូលសត្វផ្សេងផ្សេងខ្ញុំគាត់និយាយតែទីទៀតនឹងមើលរូបភាពទៅបងប្អូននឹងឃើញណាបាទនៅក្នុងកសិដ្ឋានខ្ញុំមានចំមន់ផ្សេងផ្សេងជាច្រើនមានតែព្រៀបមានតែមន់គឺទៅតាមចាប់ឡាក់មន់ទាំងនេះខ្ញុំបានមើលជាច្រើនទៀតបងប្អូនអាចទៅចំណូលបន្ថែមដែរបាទបានគុំគ្នាទៅបានប្រខែ9,000-7,000 ដុល្លារដែរអញ្ចឹងសត្វតាជាចំណូលដែលយើងរួមសំបាទបងមើលប្រភេទពូជមន់ណាដែលបងឃើញតែបងខ្ញុំបាទនេះបងមើលអាប្រភេទមន់ណាមានច្រើនណាបងមន់នៅស្រុកខ្មែរមានច្រើនណាខ្ញុំអត់និយាយមន់ជុលគាត់ថាមន់ជុលក៏មានគ្រប់100ប្រភេទដែរបាទចុងមន់ស្រែចុងមន់ផ្សេងផ្សេងក៏មានច្រើនដែរបងណាក៏មានច្រើនដែរបាទអញ្ចឹងយើងស្វែងយល់ទាំងអស់គ្នាថានៅក្នុងកសិដ្ឋានរបស់ខ្ញុំមានអីខ្លះបាទមានមន់ប្រភេទអីខ្លះមន់ណាខ្លាំងជាងគេបាទហើយថ្ងៃអីខ្លះយើងគិតថាគួរតែមាននៅក្នុងកសិដ្ឋានរបស់យើងបងមកថ្ងៃនេះបងមកជួបខ្ញុំបងទៅវិញបងគិតឃើញហើយបងទៅវិញជាសារជាមួយកូនបងហើយបើចង់ទៅល្អជិះម៉ូតូទៅលេងកសិដ្ឋានខ្ញុំមកផ្លែទៅទៅនិយាយជាមួយខ្ញុំណាបងបាទទៅនិយាយជាមួយខ្ញុំដើម្បីរៀបផែនការអាជីវកម្មហ្នឹងបាទហើយឬក៏រៀបចំកសិដ្ឋានហ្នឹងឲ្យបងអត់ត្រឹងទេអត់មានអ្នកជួយទេបងអត់មានអ្នកជួយទេមានតែខ្លួនយើងខ្លួនខ្លួនយើងឪពុកម្ដាយយើងជួយយើងអស់ហើយជួយអត្តភាពយើងអត់ទៅរួចទៀតប្រសិនបើយើងលក្ខយកម្ដាយជួយហើយយើងរាប់ឡើងមកទៅលឿនតាបងបាទហើយត្រូវចាប់ដើមគេហៅថាគេហៅថាចាប់ដើមកាត់កាត់មិនមែនមានន័យថាពីមុនបងស្គាល់ដើរលេងបកកាត់ពេលដើរលេងណាត្រូវចេះហ៊ានហ៊ានកាត់កាត់ពេលដែលអត់ប្រយ័ត្នវាពេញ memory ហ្នឹងអធិស្ស្រ័យផងបាទហ្នឹងហើយដោយសារ memory របស់ពេញហើយបាទអញ្ចឹងក៏សូមអធិស្ស្រ័យដែរខ្ញុំសូមបញ្ចប់ការ live ទៅតាមហ្នឹងអធិស្ស្រ័យបងប្រុសបងស្រីណាហើយមួយរយៈនេះខ្ញុំរៀងរវល់តិចដែរបាទណាព្រោះជាប់គម្រោងរបស់មន្ទីរបាទដែលតាមរយៈរបស់ក្រសួងហ្នឹងគឺជុំវិញជិត2ខែបាទជិត2ខែបើគិតទៅគឺចំណាយពេលចូល30ទៅ40ថ្ងៃដែរបាទហ្នឹងពេលវេលាពេញអញ្ចឹងអាចារ្យឡាយថ្ងៃបងប្រុសបងស្រីបងណាចាំជួបជុំគ្នានៅវគ្គបន្ត